លោកដូណាល់ត្រាំឆៃជិនប្រធានាធិបតីសហរដ្ឋអាមេរិកប្រមាថថាអ៊ុយក្រែននឹងចាញ់សង្គ្រាមរបស់រុស្ស៊ីគណៈលោកតាអាល់ថាមានតែរូបលោកទេដែលអាចបិទបញ្ចប់សង្គ្រាមបាននៅអ៊ុយក្រែនតែជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋលោកដូណាល់ត្រាំដែលជាអតីតប្រធានាធិបតីរបស់ប្រទេសមហាអំណាចផងដែរនេះបានបញ្ជូនសារជាថ្មីប្រាំទៀតហើយទៅកាន់ប្រទេសអ៊ុយក្រែនលើក្នុងសារលិខិតរបស់គាត់នៅក្នុងសារបញ្ជូនទៅឲ្យប្រទេសអ៊ុយក្រែនក៏ដូចជាលោកបានអះអាងលើប្រព័ន្ធឃោសនារបស់ខ្លួនដើម្បីកេងចំណេញនយោបាយពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាសង្គ្រាមរុស្ស៊ីឈ្លានពានរបស់ប្រទេសជិតខាងមួយនេះទីក្រុងវ៉ាស៊ីនតោនគឺលោកដូណាល់ត្រាំបានលើកឡើងថាលោកពិតជាមានផែនការអាចបិទបញ្ចប់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនលោកពិតជាអាចបិទបញ្ចប់បានក្នុងពេលដ៏ខ្លីបំផុតបើឲ្យតែលោកឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតខែវិច្ឆិកាខាងមុខនេះតែលោកថាផែនការលម្អិតនិយាយអំពីការបិទបញ្ចប់សង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីលោកមិនអាចលាតត្រដាងបានទេនៅពេលនេះលោកនៅតែបញ្ជាក់ថាបើលោកឈ្នះឆ្នោតផែនការលម្អិតនោះលាតត្រដាងភ្លាមហើយលោកនឹងធ្វើសង្គ្រាមបិទបញ្ចប់ភ្លាមមិនបាច់មានការធ្វើសន្និសីទសារព័ត៌មានអ្វីនោះទេគឺលោកបិទបញ្ចប់ត្រឹមតែលើកទូរស័ព្ទទៅកាន់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនឬទៅកាន់ប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ ហ្សេឡែនស្គីនេះដែលលោកបានបញ្ជាក់កន្លងមកនៅថ្ងៃនេះទីភ្នាក់ងារសារព័ត៌មាន AFP គឺនៅថ្ងៃទី4កញ្ញានេះបានស្រង់សម្ដីលោកដូណាល់ត្រាំមកចុះផ្សាយម្ដងទៀតដែលលោកដូណាល់ត្រាំបានធ្វើការកាត់ស្កល់របស់លោកជុំវិញសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនលោកដូណាល់ត្រាំធ្វើការកាត់ស្កល់បែបនេះក្នុងកម្មវិធី LEGស្ព្រីម៉ាន់ប៉ូស្កាតដែលបានតែងផ្សាយការពីថ្ងៃទី3ខែកញ្ញាហើយក៏ធ្វើឡើងចំពីដែរបេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកមកពីគណៈបកប្រជាធិបតេយ្យគឺលោកស្រីកាម៉ាឡាហារីសកំពុងមានបន្ទុកប្រគេប្រកាសឬក៏មានបន្ទុកនាំមកលោកត្រាំនៅក្នុងការស្ទង់មតិតែមជ្ឈដ្ឋានជាច្រើនបើគិតថាលោកកាម៉ាឡាហារីសអាចនឹងឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនៅខែវិច្ឆិកាឆ្នាំ2024លោកត្រាំបានលើកឡើងថាប្រសិនបើលោកជាប់ជាប្រធានាធិបតីគឺលោកនឹងបញ្ចេញកិច្ចខិតខំប្រឹងប្រែងអស់ពីសមត្ថភាពហើយផែនការលំអិតស្ដីពីការបិទបញ្ចប់សង្គ្រាមនៅរុស្ស៊ីនិងអ៊ុយក្រែនគឺត្រូវលើកត្រដាងតែលោកមិនអាចបញ្ចេញផែនការទាំងនេះនៅឡើយទេនៅពេលនេះព្រោះលោកគ្មានសមត្ថភាពបញ្ចប់សង្គ្រាមទេត្រឹមតែបានលើកឡើងតែប៉ុណ្ណោះព្រោះគ្មានអំណាចដែលលោកបញ្ជាក់ថាបើលោកមានអំណាចណែនក្នុងដៃក្នុងឋានៈជាមេដឹកនាំសហរដ្ឋអាមេរិកជាប្រធានាធិបតីសហរដ្ឋអាមេរិកគឺសង្គ្រាមនៅអ៊ុយក្រែនលោកធ្វើឲ្យចាក់ភ្លាមតែម្ដងលោកដែលត្រាំត្រាប់បានកលមកថាសង្គ្រាមនៅអ៊ុយក្រែននេះលោកប្រភេទតែ24ម៉ោងទីគេបិទបញ្ចប់បានហើយលោកអាអង្គថាលោកជូបៃដិនកាន់អំណាចបានទាញឲ្យពិភពលោកខ្លាចនឹងសង្គ្រាមជាច្រើនជាពិសេសគឺសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនរ៉ាពីតនេះលោកដូណាល់ត្រាំបៀបចំអកទៅលើកលោកជូបៃដិនថាជាអ្នកដែលបណ្ដោយឲ្យមានសង្គ្រាមនៅលើពិភពលោកលោកបញ្ជាក់ថាបើលោកកាន់អំណាចគឺសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនគឺមិនអាចទៅរួចនោះទេលោកបញ្ជាក់ថាលោកពូទីនស្ដាប់លោកលោកពូទីនមិនស្ដាប់លោកជូបៃដិននោះទេតែជាមួយគ្នានេះលោកស្រីកាមឡាហារីសបេក្ខជនប្រធានាធិបតីបពីគណៈបកប្រជាធិបតេយ្យក៏បានថ្លែងអំពីសង្គ្រាមនៅអ៊ុយក្រែនផងដែរលោកស្រីកាមឡាហារីសបានប្រាប់ប្រជាជនអាមេរិកថាលោកស្រីមិននៅជាមួយនឹងជនផ្ដាច់ការមានមានកម្លាំងដូចលោកពូទីននេះទេលោកស្រីកាមឡាហារីសជាបេក្ខជនបពីគណៈបកប្រជាធិបតេយ្យដែលលោកឡើងជំនួសលោកជូបៃដិនដែលសុំចាក់ចេញពីការប្រកួតប្រ
តែសុខភាពនិងវ័យចាស់របស់លោករដ្ឋការរបស់លោកជូបៃដិនក៏ដូចជាលោកស្រីកាម៉ាឡារីផងដែរក្នុងឋានៈជាអនុប្រធានាធិបតីរបស់លោកជូបៃដិននោះគេសង្កេតឃើញបានបង្កើនកិច្ចចាប់ថវិកាជាមួយយុធាយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែននៅក្នុងអន្តរការដែលសភារបស់សហរដ្ឋអាមេរិកបន្តពន្យាពេលនៃការបញ្ជូនជំនួយទៅឲ្យអ៊ុយក្រែននោះជំនួយយុធារដ្ឋការរបស់លោកជូបៃដិនខ្វល់ខ្វាយយ៉ាងខ្លាំងខ្លាចអ៊ុយក្រែនចាញ់សង្គ្រាមឈ្លានពានពីសំណាក់ប្រទេសមាមឡាជរុស៊ីលោកជូបៃដិនបានបញ្ចុះបញ្ចោខ្លាំងណាស់ទៅកាន់សមាជិកសភានិងប្រតិភិយាយ៉ាងណាកុំទុកឱកាសឲ្យរុស្ស៊ីឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដាច់ខាតលោកថាបើរុស្ស៊ីឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនវាមិនចាញ់តែអ៊ុយក្រែនទេគឺរដ្ឋទាំងស្រុងចាញ់រុស្ស៊ីគឺពិភពលោកក៏ចាញ់រុស្ស៊ីផងដែរចំណែកការនឹងមានអំណាចកាន់តែខ្លាំងលោកជូបៃដិនបានព្យាយាមជំរុញនិងលើកទឹកចិត្តផងឲ្យសភារបស់សហរដ្ឋអាមេរិកផ្ដល់កញ្ចប់ជំនួយតាមសេតាវីមានផុតសម្មួយពលលានដុល្លារទៅឲ្យអ៊ុយក្រែនទីបំផុតនៅខែទី23មីនាឆ្នាំ2024សភាថ្នាក់ទាបរបស់សហរដ្ឋអាមេរិកបានអនុម័តតាមគម្រោងកញ្ចប់ជំនួយរបស់រដ្ឋាភិបាលលោកជូបៃដិនភ្លាមៗលោកជូបៃដិនចាប់ផ្ដើមបញ្ជូនអាវុធទៅកាន់អ៊ុយក្រែនយ៉ាងប្រញាប់បំផុតហើយមានទំហំធំទៀតផងរដ្ឋាភិបាលរបស់លោកជូបៃដិនបានបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនគិតជាកញ្ចប់ជំនួយយោធាគឺច្រើនរាប់សិបពលានដុល្លារសហរដ្ឋអាមេរិកទៅហើយរដ្ឋាភិបាលរបស់លោកជូបៃដិនក៏ជាអ្នកបញ្ជូនសាច់ប្រាក់សុទ្ធទៅឲ្យអ៊ុយក្រែនដើម្បីឲ្យរដ្ឋាភិបាលរបស់លោកសេឡេស្គីផ្ដល់ប្រាក់ bivot.com ទៅអ៊ុយក្រែនផងដែរលោកស្រីកាម៉ាឡាហារីសបានខ្លាយថាបើលោកស្រីជាប់ឆ្នោតកាន់តំណែងអាណត្តិទី2របស់គណៈប្រជាធិបតេយ្យគឺលោកស្រីមិនថប់ថយជំនួយយោធាទៅឲ្យអ៊ុយក្រែនទេហើយលោកស្រីជឿថាជំនួយរបស់អាមេរិកនិងសម្ព័ន្ធភាពរបស់អាមេរិកឧបយប្រទេសនឹងធ្វើឲ្យរុស្ស៊ីដកទ័ពចេញពីអ៊ុយក្រែនគឺរុស្ស៊ីត្រូវតែទទួលស្គាល់កំហុសប្រវត្តិសាស្ត្ររបស់ខ្លួនដែលលើកទ័ពលុកលុយប្រទេសអ៊ុយក្រែនតំណាងប្រទេសអឺរ៉ុបភាគច្រើនបំផុតគេមិនចង់ឃើញលោកដូណាល់ត្រាំឈ្នះឆ្នោតកាន់តំណែងប្រធានាធិបតីទីប្រកេតបារម្ភអំពីការឡើងឥទ្ធិពលរបស់រុស្ស៊ីដែលកំពុងឈ្លានពានប្រទេសអ៊ុយក្រែនមានដំណអឺរ៉ុបមួយចំនួនដាក់ការបារម្ភនេះព្រោះតែគេខ្លាចតែលោកដូណាល់ត្រាំឈ្នះឆ្នោតបែរជាផ្អាកជំនួយទៅឲ្យអ៊ុយក្រែននោះមួយរំពេចរុស្ស៊ីនឹងផ្ដួលរំលំអ៊ុយក្រែនបានហើយអ្នកជំនាញមើលឃើញថាបាទទូទាំងលោកដូណាល់ត្រាំថ្លែងពីសមត្ថភាពរបស់លោកជួយបិទនឹងចាប់សង្គ្រាមលឿនបំផុតនៅទឹកដីនៃប្រទេសអ៊ុយក្រែនគឺគេមើលឃើញថាលោកដូណាល់ត្រាំថ្លែងដើម្បីយកចំណេញផ្នែកនយោបាយនៅក្នុងការបោះឆ្នោតនេះនឹងការដោះស្រាយជាក់ស្ដែងមិនអាចទៅរួចដោយការធ្វើសន្ទរកថាសេចក្តីថ្លែងការណ៍របស់បេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋនោះទីប្រកាសថារុស្ស៊ីដែលកាត់នឹងក្រុមការដឹកនាំរបស់បារាក់ខ្លាំងឡាឌីមៀពូទីនគឺមិនចង់ធ្វើឲ្យរុស្ស៊ីធ្លាក់នឹងក្រុមបតិភូរបស់ប្រទេសណាទាំងអស់ហើយការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះបើគ្មានបានប្រយោជន៍ពីសង្គ្រាមគឺលោកពូទីនមិនបិទបញ្ចប់សង្គ្រាមដាច់ខាតលោកពូទីនបានថ្លែងថាការចរចាអាចធ្វើទៅបានប៉ុន្តែការឲ្យរុស្ស៊ីបញ្ចប់សង្គ្រាមដោយមិនជួយទាត់សំណងមកឲ្យរុស្ស៊ីគឺមិនអាចទៅរួចនោះទេនៅសល់តែប្រមាណសម្រាប់ទីបដោះកាបឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនឹងចាប់ផ្ដើមហើយកាបឆ្នោតប្រព្រឹត្តនៅថ្ងៃអង្គារទី5វិច្ឆិកាឆ្នាំ2024គូប្រជែងលោកដូណាល់ត្រាំពីគណៈបកសាធារណរដ្ឋលោកស្រីកាម៉ាឡាហារីសមកពីគណៈបកប្រជាធិបតេយ្យលោកនេះបាទលោកស្រីកាម៉ាឡាហារីសឈ្នះឆ្នោតនេះជាស្ត្រីដំបូងហើយដែលមហាអំណាចនេះមានស្ត្រីជាប្រធានាធិបតីប៉ុន្តែបាទលោកត្រាំឈ្នះឆ្នោតលោកត្រាំជាប្រធានាធិបតីបន្តអាណត្តិថ្មីរបស់លោកគណៈលោកបានចាញ់ឆ្នោតលោកជូបៃដិននៅក្នុងការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2023
We'll be right back.